បាទសូមលំអរកាយគោរពនឹងជំរាបសួរទូទស្សនិកជនជាទីមេត្រីនៅវេលាព្រឹកថ្ងៃច័ន្ទទី26ខែសីហាឆ្នាំ2024នេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលអនុប្រធានទី1នៃក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបានដឹកនាំមន្ត្រីពាក់ព័ន្ធដែលក្នុងនោះក៏មានការអញ្ជើញចូលរួមពីឯកឧត្តមពេញពូនីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនឯកឧត្តមថៅជិថារដ្ឋមន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមរួមជាមួយនឹងឯកឧត្តមគួរចម្រើនអភិបាលខេត្តកណ្ដាលរួមជាមួយនឹងមន្ត្រីអាជ្ញាធរពាក់ព័ន្ធជាច្រើនរូបទៀតអញ្ជើញធ្វើដំណើរពិនិត្យតម្រាយផ្លូវទឹកនៃស្ថិតនៅក្នុងគម្រោងប្រែកជីកហ្វូណនដេជោដែលបានប្រកាសបើកការដ្ឋានដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតកាលពីថ្ងៃទី5ខែសីហាឆ្នាំ2024កន្លងទៅនោះអញ្ចឹងទេនៅព្រឹកថ្ងៃនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានអញ្ជើញដឹកនាំមន្ត្រីពាក់ព័ន្ធទាំងអស់ពិនិត្យនៅដំណាយផ្លូវទឹកនេះដោយធ្វើដំណើរចាប់ពីប្រែកតាហ៊ីងបាទប្រែកតាហ៊ីងដែលតភ្ជាប់ពីទន្លេបាសាក់ស្ថិតនៅក្នុងខេត្តកណ្ដាលហ្នឹងនៅក្នុងស្រុកកោះធំខេត្តកណ្ដាលបាទអញ្ចឹងចូលតាមប្រែកតាហ៊ីងនេះជាបន្តបន្ទាប់ទៅទស្សនវិជ្ជាដែលលោកអ្នកបានឃើញនេះគឺជាទស្សនវិជ្ជាចូលតាមប្រែកតាហ៊ីងហើយបាទប្រែកតាហ៊ីងដែលក្នុងរដូវវស្សាអញ្ចឹងគឺថាទឹកពេញព្រៀបទឹកច្រើនបាទហើយធ្វើដំណើរបន្តចូលទៅខាងស្រុកអង្គរបរិយខាងអីហ្នឹងនៅក្នុងខេត្តតាកែវហ្នឹងដែលនឹងធ្វើដំណើរទៅដល់ព្រំដែនជាមួយនឹងប្រទេសវៀតណាមតែម្ដងនៅតាមផ្លូវទឹកនេះបាទអញ្ចឹងទេដោយជួយទេសជនបានជ្រាបហើយថាគម្រោងប្រែកជីកហ្វូណនដេជោគឺជាគម្រោងដឹកជញ្ជូនផ្លូវទឹកដ៏មានសារៈសំខាន់មួយរបស់កម្ពុជារបស់យើងមានប្រវែងប្រមាណជា180គីឡូម៉ែត្រតភ្ជាប់ពីទន្លេមេគង្គបាទទន្លេមេគង្គវាដោយតភ្ជាប់ពីប្រែកតាកែវមកហើយចូលមកតាមប្រែកពោមកទន្លេបាសាក់ហើយបានចេញតាមប្រែកតាហ៊ីងឆ្លងកាត់តាមខេត្តកណ្ដាលខេត្តតាកែវខេត្តកែបនិងខេត្តកំពតបាទមានប្រវែង180គីឡូម៉ែត្រតែជាផ្លូវទឹកដ៏សំខាន់មួយរបស់យើងបាទ